មានត្រួសតេតងជាមួយនឹងការជល់គ្នារវាងយន្តហោះហើយនឹងកតុំរុយដែលបានសម្លាប់មនុស្សរហូតដល់67នាក់យន្តហោះនៅក្នុងរឿងរ៉ាវនេះគឺជាយន្តហោះរបស់ក្រុមហ៊ុន American Airlines ដែលមានលេខហោះហើរ5342ដឹកមនុស្សចំនួន60នាក់និងអ្នកធ្វើការនៅលើយន្តហោះចំនួន4នាក់ពួកគាត់នេះបានហោះហើរមកពីខាងរដ្ឋ Kansas ឆ្ពោះមកខាងពលានយន្តហោះនៅជិតទីក្រុង Washington DC ដែលមានឈ្មោះថា Reagan National Airport ពេលដែលពួកគាត់ហោះហើរមកនឹងវាជិតទៅនឹងពេលចុះហើយនៅលើស្ទឹងមួយដែលមានឈ្មោះថា Potomac នៅពេលដែលពួកគាត់កំពុងតែហោះហើរនៅលើស្ទឹង Potomac នេះគាត់តែ40វិនាទីទៀតឯងមុននឹងចុះស្រាប់តែមានកតុំរុយមកពីខាង US Army Ski Core Sky H60 គឺជាកតុំរុយដែលវឹកហាត់ទាហាននៅក្នុងនោះមានទាហានចំនួន3នាក់ស្រីម្នាក់និងប្រុស2នាក់ពេលដែលពួកគាត់កំពុងតែវឹកហាត់គាត់អត់ត្រូវមកផ្លូវហ្នឹងឯងព្រោះអីអ្នកដែលធ្វើការខាងផ្លូវអាកាសបានប្រាប់គាត់ហើយថាមិនអោយមកវឹកហាត់នៅចិត្តកន្លែងរវល់នៅពលានយន្តហោះហ្នឹងឯងព្រោះអីពលានយន្តហោះហ្នឹងមានយន្តហោះចេញមានយន្តហោះចូលប៉ុន្តែមិនដឹងតាហេតុអីបានកតុំរុយហ្នឹងវាបែរជាទៅផ្លូវហ្នឹងបន្ទាប់មកយន្តហោះ American Airlines គាត់បើកមករៀបនឹងចង់បែរជាកតុំរុយហ្នឹងបើកទៅបុកពួកគាត់តបមកធ្វើឲ្យកតុំរុយនឹងយន្តហោះហ្នឹងផ្ទុះយន្តហោះហ្នឹងផ្ទុះទៅជា3-4បំណែកតបមកក៏ធ្លាក់ចូលស្ទឹង Potomac ហើយកាមេរ៉ាសុវត្ថិភាពមកពីខាង Kennedy Center ក្នុង Washington DC ហ្នឹងចាប់បានយន្តហោះបើកទៅកតុំរុយបើកទៅពឹងតែម្ដងកាមេរ៉ាសុវត្ថិភាពឃើញវាផ្ទុះនៅម៉ោង8:47យប់ចា៎គេមានការឆ្ងល់មែនតើព្រោះអីកតុំរុយហ្នឹងវាហោះហើរខ្ពស់ខុសធម្មតាហើយសូម្បីតែផ្លូវហ្នឹងមិនមែនជាផ្លូវដែលពួកគាត់ត្រូវហោះហើរទៅក៏ពួកគាត់នៅតែហោះហើរទៅដែរអញ្ចឹងហើយបានជារឿងនេះណាគេនៅធ្វើការស៊ើបអង្កេតឡើយឯងបើគេកំពុងតែធ្វើការសម្ភាសសួរចម្លើយអ្នកដែលធ្វើការខាងផ្លូវអាកាសចរដូចគ្នាថាមូលហេតុអីក៏អ្នកឯងបណ្ដោយឲ្យកតុំរុយហ្នឹងវាទៅបើកកាត់យន្តហោះដែលនឹងរៀបចុះចតចា៎សរុបមកអ្នកបើកកតុំរុយ3នាក់អ្នកនៅលើយន្តហោះ64នាក់គឺគាត់បាត់បង់ជីវិតទាំងអស់គ្នាហើយរហូតមកដល់ថ្ងៃនេះគឺគេរកឃើញ40សាកសពគេនិយាយថាបំណែកសាកសពខ្លះដែលថាពេលដែលវាផ្ទុះពីអីវាអីចឹងខ្លះគេឃើញហូរតាមទឹកអូយស្មាតទោសបងប្អូនហើយសុំតែសុខសប្បាយបន្ទាប់មកអ្នកបាត់បង់ជីវិតនៅក្នុងយន្តហោះ American Airlines នឹងពួកគាត់សុទ្ធតែជាធនធានមនុស្សដ៏ល្អគូស្នេហ៍មីគូពួកគាត់នេះជាគ្រូបង្វឹកខាង ice skating មានន័យថាយើងពាក់អាវជើងកញ្ចក់មុតនឹងទៅហើយយើងរាំនៅលើតកអីហ្នឹងពួកគាត់នេះគឺជាជនជាតិរុស្ស៊ីពួកគាត់នេះក៏ធ្លាប់បានទទួល World Figure Skating Championship នៅក្នុងឆ្នាំ1994ពេលអញ្ចឹងក្នុងអំឡុងពេលដែលថាយន្តហោះធ្លាក់ហ្នឹងគឺពួកគាត់នេះបានទៅជាមួយនឹងក្រុម Skating Club of Boston ព្រោះអី Skating Club of Boston ហ្នឹងគឺពួកគេបានទៅលេង US Figure Skating Championship នៅក្នុងរដ្ឋ Kansas អ្នក ice skating ម្នាក់គាត់ឈ្មោះ Spencer គាត់បានទៅរដ្ឋ Kansas នឹងជាមួយនឹងម្ដាយរបស់គាត់នៅពេលដែលពួកគាត់ទៅនឹងស្វាមីរបស់គាត់នៅផ្ទះហ្នឹងមែនទេគិតមើលបងប្អូនស្វាមីគាត់ឪពុកគាត់ទទួលទូរស័ព្ទថាកូនគាត់ហើយនឹងភរិយាគាត់បាត់បង់ជីវិតបាត់ហើយក្នុងមកប្រព្រឹត្តភ្នែកបាត់បង់ទាំងកូនទាំងប្រពន្ធពេលបុរសម្នាក់ទៀតចេញមកនិយាយថាសង្សាររបស់គាត់នេះបានផ្ញើមីសេចមកតែ40វិនាទីទេមុននឹងយន្តហោះនឹងជួលជាមួយកតុំរុយនិយាយថាខ្ញុំនេះរៀបចុះចតហើយនិយាយទៅអាចិត្តចុះចតនឹងហើយនៅវាមានបញ្ហាទៀតខ្ញុំក្តៅមែនតើហ្មងពីបងប្អូនជីកប៉ាល់ហោះម្ដងខ្ញុំទៅជាចុងដៃចុងជើងអស់ហើយព្រោះអីពេលខ្លះតែអញ្ចឹងអាចិត្តចុះចតហើយនឹងក៏វាអើយទៅហើយបើសិនជាមានពោមិនថែមឧទាហរណ៍ថារឿងនឹងវាកើតឡើងដោយសារអីខ្ញុំនឹងអាប់ដេតតាមនឹងទៀតចា៎